លោកគ្រូអត់ដង្ហើមទេលោកគ្រូដឹងថាខួងសឺហើយមិនមែនស្លាប់ព្រោះឧបទ្ទិហេតុទេតែគេត្រូវសម្លាប់មិនប្រាប់ប៉ូលីសខ្ញុំខ្លាចជឿម៉ងជាអ្នកបន្តសួស្បាត់ជាសម្ដីជាប់មាត់របស់លោកគ្រូប្រែថាយឺតពេលហួសពេកអ្នកដែលលោកការពារគឺលោកគ្រូហ្វូខ្ញុំមានសំណួរសូឈៀវយីនិងហឺចិនហ្វូពួកគេពីរអ្នកមិនដាច់ដឹងរឿងពាក់ព័ន្ធនឹងកំណាប់លាក់កំណាប់ទេហេតុអីបានដឹងថានៅទ្វីលីយីមានតែថាជាប៉ាតែមួយដូច្នេះហើយពួកគេចាំចិញ្ចៀននោះបានស្មានថាជ្រុលពេលដែលកប់របស់ក្តៅដឹងថាចិនពីរត្រូវបានគេឡាំពាត់ចិត្តនៅទ្វីលីយីពួកគេក៏មកប្រកួតហ្គេមរកកំណប់ចង់ដឹងកន្លែងលាក់របស់ក្តៅអញ្ចឹងតើពេលផ្ដើមហ្គេមថ្មីតាប៉ងប្រាប់ថាយកចិញ្ចៀនទៅទុកនៅកន្លែងដើមឬមួយតាប្រើរបស់ក្តៅតម្លៃ20លានបាញ់ឆោតឲ្យប៉ាពូគេចេញមកអាចតែរួចលោកសាក់គិតមើល7ឆ្នាំមុនសឺសានជួបចិញ្ចៀនតែមិនទាន់បានប្រាប់ថានៅត្រង់ណាផងក៏ត្រូវពោះចឹកស្លាប់ហើយមិនក៏ចៃដន្យម្លេះនៃរបស់នាងគឺការស្លាប់របស់គេគួរតែជាធ្វើដៃមនុស្សមិនពាក់ព័ន្ធនឹងរបស់ក្តៅនោះទេអាចតែរួចអាយីមកធ្វើអីដុកទ័រផាន់លោកគ្រូមិនព្រមជួបខ្ញុំមិនព្រមប្រាមេធាវីដែលខ្ញុំរកមកឲ្យហើយទៅគេតែងតែបែបនេះឯងកុំខ្វល់ខ្វាយមិនមែនទេខ្ញុំគិតថាខ្ញុំអ្នកខុសបើខ្ញុំមិនប្រាប់គេថាពួកដែលខំសឺសានគួរសង្ស័យគេមកជាមិនគិតថាការបាត់ខ្លួនរបស់លោកគ្រូហ្វូជាថ្វីដៃរបស់មនុស្សគេមិននៅក្នុងសភាពនេះទេអាចមិនពាក់ព័ន្ធនឹងហ្វូជាពួរឯងត្រូវជឿជាក់ថាហ្វូជាពួរដឹងខ្លួនថាកំពុងតែធ្វើអីតែព្រោះអីហេតុអីបានជាគេមិនបដិសេធទេមិនបាច់បារម្ភទេណាខ្ញុំនិយាយជាមួយអធិការអ៊ីហើយគេថាប៉ូលីសគ្មានផោតាំងប្តឹងគេទេអញ្ចឹងឯងរកផោតាំងមិនបានក្នុងពេល48ម៉ោងត្រូវដោះលែងមនុស្សខ្ញុំថាចិត្តដល់ពេលហើយខ្ញុំក៏មានរឿងនិយាយជាមួយគេលោកគ្រូព្រមជួបនាងឯងម្ដងហើយលោកគ្រូអេទៅវិញបានហើយទៅវិញបានហើយអរគុណមករកខ្ញុំទៅវិញបានចាំតែរណាគេទៅផ្ទះហើយកុំបារម្ភណែមានប្រាប់តែអប្សររបស់លោកទៀតទេប្រាប់ឲ្យគេសម្រាប់ទៅគេប្រាប់ថាមិនមែនគេគឺជានាងហ្នឹងចូលចិត្តឲ្យខ្ញុំធ្វើដំបងការពារឆ្កែហើយធ្វើយ៉ាងម៉េចទៅខ្ញុំមិនដឹងថាប្រាប់គេយ៉ាងម៉េចទេគូទឹកសង្ចាំនិយាយជាមួយនាងទៀតងូតទឹកអីហើយខ្ញុំមកធ្វើអីអាយ៉ាបងណែធ្វើយកស្លឹកក្រូចខ្លងចូលមកជួយទៅយកមកឲ្យបសាបន្តិចមកជួយយកមកឲ្យបន្តិចមកហេណែអាយីឆ្លើយហើយនៅទេបារម្ភណាស់ប្រាប់គេខ្លួនឯងទៅមិនបានទេបាននិយាយការពិនខ្ញុំខ្លាចគេទាមទារភេរយុទ្ធធម៌ឲ្យខ្ញុំនឹងត្រូវបញ្ញាប្រាប់ប៉ូលីសថាខ្ញុំប្រហែលជាសម្លាប់មនុស្សនាងក៏ដឹងថាគេកាន់ជើងខ្ញុំដែរហើយហេតុអីបានគិតថាខ្ញុំមិននិយាយនាងមានសតិតលតបាត់ស្មារតីគ្មានផ្លូវធ្វើអ្វីតាមអារម្មណ៍នោះទេស្មានថាស៊ូយ៉ៅឈីនិងចើចិនភូជាចៅលួចគ្រឿងពេជ្រការស្លាប់របស់ស៊ឺសៀនសានមិនពាក់ព័ន្ធនឹងកំណត់ក៏ប៉ុន្តែពាក់ព័ន្ធនឹងរបស់ក្តៅតម្លៃ20លានស្មាននឹងថាដែលលោកគ្រូបាត់ខ្លួនប្រហែលពាក់ព័ន្ធនឹងរឿងនេះក៏ថាបាន
ហើយខ្ញុំមកពិភាក្សាឲ្យធ្វើអី អង្គុយសម្លឹងមុខគ្នាហើយតើវាបានចម្លើយអីរកសំណុំរឿងក្នុងអ៊ីនធឺណិតល្អជាងឆ្ងាយណាស់ហើយចិនពូគេចូលចិត្ត comment មិនតាក់ទងនឹងសង្គ្រាមទេ មែនហើយនេះជួយរកសັບហើយចិនហ្វូអណ្ដាតទឹកឲ្យមើលបន្តិចមកជួយពង្រីកស្បែកជើងប៊ូអញបន្តិចវិធីចងខ្សែស្បែកជើងមិនដូចមុនពេលស្លាប់ មានឃ្លីបផងគេបង្រៀនការចងស្បែកជើងខ្ញុំនឹងណែនាំវិធីចងស្បែកជើងបែបទាហានជើងគោកអាមេរិកខាងមុខទាហានញាត់ចូលត្រង់នេះវាមកខាងនេះដល់ចុះគឺញាត់ចូលត្រង់នេះរៀបរយពេលដែលគេស្លាប់នោះវិធីចងស្បែកជើងខុសពីគេបង្រៀន យល់ហើយ យល់អីទៅ តែគាត់នៅមិនតាន់យល់ពួកយើងស្កិន QR code តែមួយតែហេតុអីឃើញមកដូចគ្នា ពួកយើងមិនប្រសព technology ទេសួរល្អជាង ដំបូងខ្ញុំសូមបកស្រាយគូការរបស់ QR code QR code គឺជាចំណុចផ្សារភ្ជាប់ website ធំ scan ហើយក៏អាចចូលដល់ website តែម្ដង QR code តែមួយប្រាប់ពី website បានទេ នៅជាបែបនឹងក៏បានដែរ QR code មានដើមកំណើតពី website មួយដូច្នេះ website ដែលត្រូវជាក់លាក់មិនអាចកែប្រែបាន តែ website តែមួយដាក់សាច់រឿងខុសគ្នាបាន Bingo ប៉ុន្តែ technology គឺបែបនឹងគ្របវគ្គ clear រមែងទុកដាន មេតិកាក្នុង website មានការផ្លាស់ប្ដូរទេ ខ្ញុំឆៃមើលកំណត់ត្រាសំណុំរឿងឲ្យគឺដាក់តែពេលវេលាកំណត់គឺឲ្យពួកនាងឃើញពាក្យប្រដៅតែមេតិការបស់ពាក្យប្រដៅមិនដែលផ្លាស់ប្ដូរទេ software ធ្វើខ្លាំងខ្លាយមិនបានទេ hacker ធ្វើបានទេ តាមគោលការណ៍ពិតជាបានធ្វើពាក្យនឹង មុនការពិតលៀនតដាងស្អីក៏អាចទៅរួចដែរ មិនមែនទេខ្ញុំចង់និយាយថារឿង website ជាងដឹងស្អីទៅ ថាម៉េចអូ លោកអូជីងសិនជួយមានសមាធិបន្តិចបានទេបន្តិចទៅរៀនហើយណាបាននៅធ្វើមេរៀនការលាក់ទ្រព្យសម្បត្តិចោលសមុទ្រមិនរួចខ្ញុំរករឿងឯងហើយ ចាស់អេមីលីកំថែខ្ញុំអីចង់បន្ទោសត្រូវបន្ទោសសូវយ៉ាពិបាកប្រើណាស់ប៉ះតែបន្តិចក៏លូត ក្រែងថាងាយហ៎ឬមួយពេលវេលាមិនគ្រប់នៅចាំធ្វើក្នុងនាទីចុងក្រោយទៀតកុំមកលេងខូចអីណា អូហូនិយាយលើកដល់ខាងក្រៅមានរឿងអី កាន់តែស្រឡាញ់កាន់តែកាចនឹង ថាឲ្យអូជីងសិននឹងឯងឲ្យគេធ្វើការបន្តិចបន្តួចងាយសឹងស្លាប់គ្រាន់តែភ្ជាប់ផែនទីនេះសោះភ្ជាប់ឡើងវិញ មែនហើយបងពូបងជាអ្នកសារព័ត៌មានចេះរៀបរៀងមែនទេមកជួយខ្ញុំតិចទៅ បើប្រញាប់ណាប្រើដៃជំនួសកុំព្យូទ័រ បានន័យថាម៉េច គឺ Petty F4 ផែនទីចេញមករកតំណែងឲ្យត្រូវទៅហើយ scan ឲ្យពេញភ្ជាប់លើអត្ថបទចាស់ Technology ទប់ជាមួយចំណេះដឹងចាស់មិនបានទេអែមតា ឆាប់ធ្វើទៅ គ្រិតកោសាងរឿងជាច្រើនដើម្បីបំភាន់ភ្នែកប៉ុន្តែខ្ញុំមកឃើញដើមរឿងរបស់គេហើយ ដុកទ័រផាន់នេះចំណុចកើតហេតុណាយើងមកទីនេះធ្វើអី មកដើម្បីធ្វើនិខេបបទរបស់លោកគ្រូពូឲ្យរួច ស៊ូជាយីហើយនឹងហើយចិនពូវាយតប់គ្នានៅទីនេះដដើមកំណត់តលតែស្លាប់នៅទីនេះគឺជាកន្លែងលាក់កំណត់ហើយបើនៅគ្មាននរណារកឃើញទេ ខ្មោចឡង ខ្មៅឈួតចូលអីខ្ញុំពាក់ឈុតទាហានមិនបានន័យថាជាហើចិនហ្វូខ្ញុំឡើងគុកត្រង់នេះមិនបានន័យថាខ្ញុំចោះទឹកត្រង់នេះទេ អធិការអ៊ីហែទឹកមកពីណា មកតាមមក ហើយ ហាអារោគចិត្តអាប់បន្លាក់មកទីនេះយ៉ាងម៉េចបានណាអធិការអ៊ីក្រែងលោកថាការពារសុវត្ថិភាពខ្ញុំហ្មង ណែតែចាក់ចិត្តសិនទៅខ្ញុំហៅនាងមកដើម្បីបកស្រាយរឿងទាំងអស់ឲ្យស្ដាប់ ខ្ញុំមិនដែលធ្វើអីលោកទេមិនក៏លោកចង់សម្លាប់ខ្ញុំ អធិការអ៊ីសើបដឹងថានាងត្រូវឆ្នោតធំពិតមែនបើនាងព្រមប្រាប់ទីតាំងដំបូងនាងពិតជាមានសុវត្ថិភាព ខ្ញុំធ្លាប់ត្រូវឆ្នោតរង្វាន់ធំវាយ៉ាងម៉េចនេះលោកគិតថាខ្ញុំជាប្រពន្ធចុងអីអូលោកយកគំរូតាមគ្រូពេទ្យ Jacob Rippey សម្រាប់ស្រីលោកខ្លួនមែន ខួរ ទេ ក្បាលធំអស់ហើយអី បកស្រាយមក ហើយនិយាយជាមួយគេនេះហត់មែនទែនអ្នកចៃឡាននិយាយទៅ ហើយម្ដងមករឿងចោះដាក់ខ្ញុំអញ្ចឹងគ្រប់គ្នាមក
ព្រោះថាការហៅនេះជាចំណុចដែលសម្រាប់ហឺចិនហ្វូ គេស្លាប់នៅទីនេះហើយ តែស៊ូឈីយីប្តឹងនិយាយថាហឺចិនហ្វូសម្រាប់គេនៅវាលថ្ម មែនហើយក្រោយមកស៊ូឈៀវយីតដៃពួកគេក៏វាយតប់គ្នាហើយស្លាប់នៅវាលថ្មទើបត្រូវ ក្រការនេះដូចដែលគ្រប់គ្នាស្លៀកពាក់ទាហានហើយគិតថាគេជាហឺចិនហ្វូឃាតករប្រើរូបឆ្ពិនភ្នែកហឺចិនហ្វូមកគេហៅនេះតាមពាក្យប្រដៅឃាតករធ្វើឲ្យហឺចិនហ្វូសម្លាប់នៅទីនេះរួចហើយយកឈុតទាហានដែលគេពាក់មកពាក់ខ្លួនឯងបន្លំជាហឺចិនហ្វូទៅវាលថ្ម អា គេ ឡូ បន្ប៉ងឲ្យឱកាសស៊ូឈីយី មាន បដិ អ្នក ង ច ព ង់ លី សម្លាប់ខ្ញុំហើយ ក្រោយ គេ ពេល ច ស៊ូ ង់ ឈី សម្លា យី ប់ អះ ខ្ញុំ អាងថាហឺចិនហ្វូចង់សម្លាប់គេហើយក៏ប្រាដំថ្មសម្លាប់ឈូស៊ីវីក្រោយពេលឃាតករសម្លាប់ស៊ូឈីយីហើយក៏មកបន្ទប់នេះពាក់ឈុតទាហានឲ្យហឺចិនហ្វូហើយប្រើកំបិតសម្លាប់គេប៉ុន្តែពេលដែលពាក់ស្បែកជើងទាហានទើបដឹងថាចង់តាមហឺចិនហ្វូចង់មិនកើត ឃាតករឲ្យហៅចិនហ្វូមកគេហៅនេះព្រោះខាងក្រៅជាប់សមុទ្រមិនហត់ក្នុងការជញ្ជូនសពពេលសម្លាប់ហើយក៏បោះចូលទៅក្នុងសមុទ្រតែម្ដង ខ្ញុំពិសោធន៍ឲ្យថាមិញខ្ញុំមួយចូលក្នុងទឹកឲ្យខ្លួនហូរតាមទឹកចុងក្រោយក៏ទៅផុសនៅវាលថ្ម ឃាតករបំភ្លេចក្តីដោយសារហេតុការណ៍ឲ្យស៊ូឈីយីនិងហឺចិនហ្វូសម្លាប់គ្នាឯងប៉ុន្តែគេខ្ជិលខ្ជាពេកខ្សែចងស្បែកជើងអះអាងថាគេធ្លាប់បន្លំខ្លួន ហឺចិនហ្វូមិនក៏ចូលមកផ្ទះនេះបាន មែនហើយពួកយើង scan QR code ជាមួយគ្នានឹងតា ពាក្យប្រដៅដែលពួកគេស្កិនបានមិនដូចរបស់យើង ទូរស័ព្ទរបស់ស៊ូឈិនជៀវនិងហឺចុនហ្វូពេលនេះប្រហែលជាត្រូវឃាតករបំផ្លាញចោលបាត់ហើយតែខាងបណ្ដាញទូរស័ព្ទនៅមានប្រវត្តិ QR ដែល scan នៅវត្តធានហៅបានពីប្រដៅឲ្យមនុស្សប្រុសមកគេហៅនេះស្រីទៅគេហៅមួយទៀតហើយពីកន្លែងនេះមិនមែនជាគេហៅដែលពួកនាងទៅទេ តាជួលគេហៅ3ខ្នងផ្ទះដែលស៊ូឈីយីទៅមានពាក្យបដៅឲ្យទៅវាលថ្មហើយចិនហ្វូនៅក្នុងគេហៅនេះសម្រាប់ស្លាប់ហើយក៏យកបោះចោលទៅ នៃរបស់លោកគឺថ្វីដៃទាំងអស់ជារបស់តាហ្គេមរកកំណត់តាមពិតទៅជាល្បិចកលលេង ចំណែកសំណួរនេះតែរកចម្លើយកន្លែងមួយទៀត ផ្ទះនេះជាគេហៅដែលយើងរកកំណប់ឲ្យមកសម្រាប់តើ ផ្ទះនេះហើយនឹងផ្ទះមិញនៅផ្លូវផ្សេងគ្នាអាចទៅរួចទេថាតាចង់ឲ្យហ្វូចិនបែកចេញពីធីមរកកំណប់ស្រួលនឹងចាត់ការ ខ្ញុំសុំទៅលាងដៃនៅបន្ទប់ទឹកសិនអតិកាអ៊ីអត់មកជាមួយគេទៅណាហើយមានអីហ៎ពីខ្នងចិត្តគ្នាណា ថ្ងៃហ្នឹងឃាតករផ្លាស់ពីត្រង់នេះទៅផ្ទះនោះហើយធ្វើឲ្យហឺចិនហ្វូសន្លប់ ហើយសម្រាប់ថាអ្នកណាជាឃាតករ មុនឆ្លើយសំណួរនេះខ្ញុំសុំថែមបន្តិចក្រៅពីពាក្យប្រដៅដែលស៊ូឈីវយីនិងហឺចិនហ្វូស្កិននៅវត្តធានហៅមិនដូចជាយើងទៅដែលខួងស៊ឺហើយស្កិនបានពីឆ្នេរខ្សាច់ក៏មិនដូចជារបស់យើង មិនមែនប្រដូចគ្នាទាំងអស់នោះទេហើយថែមទាំងបដៅទៅវិញទេ ខ្ញុំបានសាកសួរបណ្ដាញដែលបំរើហើយ QR code ដែលខុងសើហៃ scan ពីឆ្នេរខ្សាច់មានពីប្រដាពីដែលលេខឡើងព្រមគ្នាស្រ័យស្រង់ការងារធំបពាក់បរោះនិងកំណប់នៅកន្លែងដែលលោកមិនដែលបានទៅ ស្មើនឹងថាគេដឹងចំណុចលាក់កំណប់មុនយើងពាក់ព័ន្ធនឹងលីយីលាក់ថ្មកម្ពស់8ភៀមក៏ទៅភ្នំបៃសាង ឃាតករចង់ឲ្យយើងបែកចេញពីធីមតែគេទៅទីណាក៏ហីទៅឃាតករនឹងដើរតាមគេនៅតាមផ្លូវមានហេតុឆ្លោះឆ្លួយបន្តិចបន្តួចខ្ញុំតាមខូនស៊ឺហៃទៅរហូតទើបគេវាយខ្ញុំស្លាប់ របួសនៅកញ្ចឹងកោះលោកបានមកដល់បែបនេះទេ មែនពេលដែលខ្ញុំដឹងខ្លួនឡើងខូនស៊ឺហៃក៏ស្លាប់ មិនក៏លោកមិនប្រាប់តាំងពីដំបូង ពេលដែលខ្ញុំដឹងខ្លួនឡើងមានអ្នកប្រើថ្នាំរុក្ខជាតិបិទរបួសឲ្យខ្ញុំ ជាស្មៅឈឺសៀនមែនទេពីមុននេះលោកគ្រូហ្វូធ្លាប់បង្រៀនធីមរកកំណប់ឲ្យចេះប្រើថ្នាំ នាងត្រូវចង់សម្លាប់ព្រោះតែហេតុផលនេះឯង ថាមិនណាចង់សម្លាប់ខ្ញុំព្រោះតែហេតុផលនេះហី ដែលខ្ញុំចូលរួមធីមរកកំណត់ព្រោះខ្ញុំសង្ស័យនាងនិងខូនស៊ឺហៃមានបាននេះព្រោះថាពួកនាងសម្លាប់ស៊ឺសានអាចសម្លាប់ប៉ាខ្ញុំដែរហើយក៏ចែកកំណត់គ្នាទៅ លោកក៏ចង់សម្លាប់ខ្ញុំនិងស៊ឺហៃដើម្បីសងសឹក ខ្ញុំបានសម្លាប់នាងទេតែខ្ញុំសង្ស័យថាប៉ាសម្លាប់ពួកនាងសងសឹក លោកគ្រូហ្វូនេះហីសម្លាប់ខ្ញុំលោកគ្រូធ្វើរឿងជាច្រើនដើម្បីការពារគេហីនេះវាស្អីហ្នឹងលោកគ្រូហ្វូសម្លាប់ខ្ញុំធ្វើអីខ្ញុំផ្ដល់កិត្តិយសឲ្យគាត់មិនដែលមានគំនុំគាត់បាត់ខ្លួនខ្ញុំក៏បារម្ភណាស់ដែរ ឈប់សិនកុំយកគំរូតាមហ្វូជើពួរគិតថាត្រូវជួយដោយថ្នាំរុក្ខជាតិក៏តាក់តងតាតែម្ដងបណ្ដាលឲ្យឃាតករឆ្លៀតឱកាស
ហ្វូជាពួរធ្វើបែបនេះតតែធ្វើឲ្យឃាតករដឹងថាគេសង្ស័យលើចិនហ្វូ ខ្ញុំចាំបានស៊ូស្ប៉ាជាពាក្យជាប់មាត់របស់លោកគ្រូហ្វូឡានរបស់ខ្ញុំក៏សរសេរពាក្យថាស៊ូស្ប៉ានឹងឯង ដែលនាងត្រូវធ្វើបានមិនឃាតករចង់សម្លាប់នាងទេឃាតករធ្វើឲ្យនាងស្លាប់បញ្ញាប់ទេហៅសន្តិសុខមកជួយបំណងរបស់គេគឺបណ្ដោយតាមការគិតរបស់ខ្ញុំញាត់កំហុសទៅឲ្យប៉ាខ្ញុំទម្លាក់ឲ្យអ្នកដែលបាត់ខ្លួនឬមួយអាចនឹងស្លាប់បាត់ទៅហើយ បញ្ជាក់ថាមិនមែនលោកគ្រូហ្វូអី មិនមែនគាត់ព្រោះខ្ញុំដឹងថាអ្នកណាជាឃាតករពិតខ្ញុំធ្លាប់គិតថាឃាតករប្រើតិចនិចអ៊ីនធឺណិតធ្វើឲ្យ3គោលដៅបានទទួលពាក្យប្រដៅខុសគ្នាពី QR code តែមួយតែក្រោយមកខ្ញុំទើបដឹងថាពេលខ្លះដៃមនុស្សងាយជាងកុំព្យូទ័រ គឺហើយ scan QR code ហើយ លោកគ្រូ ខ្ញុំទៅមុនហើយ កំណប់នៅកន្លែងអ្នកដែល អ្នកដែលដូរ QR code បានមានតែម្នាក់គឺឯងអូជីងសិននៅប៉មឯងជាអ្នកនិយាយថាចែកគ្នាលេង ណែដាក់សំណើបើត្រូវចាំរហូតបើបែកគ្នារកឡោះទេ បានតែមុនទៅ ខ្ញុំទៅមុនហើយ បំណងដែលបែកពីយើងគឺទៅសម្រាប់ស៊ឺហៃ សឿឲ្យជួប QR code នៅឆ្នេរខ្សាច់មកពីអញសោះ ជ្រុងនេះដូចជាពន្លឺទេពអប្សរពន្លឺជះមកព្រិចព្រិចដូចជាមានអញ្ចឹងខ្ញុំថតរូបហើយណា ហេតុអីក៏ជាឯងអ៊ូជីងសិនឯងគ្រាន់តែជានិស្សិតឆ្នាំទី1សែនធម្មតាភ្លេចភ្លាំងឯងសម្រាប់មនុស្សយ៉ាងមិនកើត ខ្ញុំជាគ្រូរបស់ឯងខ្ញុំក៏មិនដឹងថាឯងជាស្អីជីងសិនប្រាប់ខ្ញុំត្រង់មកថាហេតុអីបានធ្វើបែបនេះ ជីសិនឯងឃើញខ្ញុំហៅជាមិនឈប់ឯងអាណិតទៅជួយខាត់ឈាមខួងសឿហើយស្លាប់នៅក្បែរខ្ញុំបើសិនជាឯងលៀបពណ៌ខ្ញុំសំជាងប៉ាខ្ញុំទៅទៀតផងតែឯងអត់រើសយកខ្ញុំធ្វើបើយើងស្គាល់គ្នាមិនបានយូរតែយើងជាមិត្តភក្តិនៅគ្នាមិត្តស្និទ្ធស្នាលជាដៃគូនិយាយមកឲ្យពួកយើងជួយឯងទេ និយាយមក ដែលខ្ញុំធ្វើគ្រប់យ៉ាងខ្ញុំធ្វើដើម្បីអ្នកដែលសំខាន់ចំពោះខ្ញុំណាស់បងសានបងខ្ញុំ7ឆ្នាំតាំងពីខ្ញុំកើតគាត់មើលថែខ្ញុំម៉ាក់ខ្ញុំរវល់ណាស់ដូច្នេះតាំងពីតូចដល់ធំបងសាននិងម៉ាក់គាត់ជាអ្នកចិញ្ចឹមខ្ញុំ ជីងសិនឈុតនេះស្អាតទេ គ្រប់យ៉ាងដែលគាត់បង្រៀនខ្ញុំចាំបានទាំងអស់ហើយបានថាគាត់សាងឲ្យខ្ញុំមានដូចថ្ងៃនេះ មិនទេ បងសាននិយាយថាមនុស្សប្រុសត្រូវរឹងប៉ឹងបើបុលខ្ញុំឡើងភ្នំទៀត ឈឺណាស់ វិធីខាត់ឈាមដោយថ្នាំរុក្ខជាតិដុកទ័រហ្វូដែលនាំបងទៅរកកំណត់បង្រៀនបានផលល្អណាស់យ៉ាងមិនដែរនៅឈឺទេ កូនប្រុសទ្រូង5ហាត់ស្រក់ឈីមិនស្រក់ទឹកភ្នែក ឃើញរូបដែលបងផ្ញើទៅហើយណែ ឃើញហើយស្អីទៅ ជានឹងឯងឆ្លាក់អក្សរថាចិនផងបងប្រហែលជួបកំណត់របស់លៀនឆាងក៏ថាបានអេពួននៅនឹងអស់ព្រលឹងអាលីង កំពុងជូននំ អាក្រក់មើលណាស់នំកណ្ដាលវាថ្ងៃមុនបងនាំឯងទៅលអាងចាំងបាចាយហើយចិនលៀនឆាងជាលោកបងរបស់ចាំងបាចាយ កំណត់ពិតជាច្រើនជាងរបស់ចាំងប៉ាចៃហើយបងមានហើយ ផ្ដេសផ្ដាសនេះជារបស់បុរាណត្រូវប្រគល់ឲ្យរដ្ឋបាលនៅសារមន្ទីរ បងសានកើតអីហ្នឹង ពួកនាងដឹងទេខ្ញុំបានឮក្នុងទូរស័ព្ទថាបងសានមានរឿងតែខ្ញុំជួយគាត់មិនបានសោះចុងក្រោយប៉ូលីសប្រាប់ខ្ញុំថាគាត់គ្រាន់តែត្រូវពោះចឹកហើយធ្លាក់ពីលើភ្នំស្លាប់ខ្លួនឯងប៉ូលីសប្រាប់ខ្ញុំថាមានអ្នកសម្លាប់បងសានប៉ុន្តែអ្នកដែលឈរនោមនោះគួរតែឃើញតែពេលនឹងខ្ញុំអាយុ12ឆ្នាំអ្នកណាទៅជឿខ្ញុំនោះរហូតមកដល់ឆ្នាំមុនខ្ញុំឃើញរូបថតដែលបងសានផ្ញើឲ្យខ្ញុំមកដល់ចៃដន្យមានការដាក់ GPS ទៀតផងដូច្នេះខ្ញុំសាកទៅរកចិញ្ចៀននឹងពេលនឹងទើបខ្ញុំដឹងថាការស្លាប់របស់បងសានគួរតែពាក់ព័ន្ធនឹងរឿងក្តីពេជ្របាត់ទើបខ្ញុំផ្ដើមរៀបគម្រោងសងសឹកឲ្យបងសានខ្ញុំសន្និដ្ឋានថាអ្នកដែលមានចំណាយពាក់ព័ន្ធនឹងរឿងក្តីនេះទើបដឹងថាចម្លើយគឺទ្វារលីយីបងសានចិញ្ចៀននេះធ្វើឲ្យបងស្លាប់
ពេលនេះខ្ញុំនឹងប្រើចិញ្ចៀននេះសងសឹកឲ្យបងខ្ញុំត្រូវដឹងឲ្យបានថាពេលនោះអ្នកណានៅកន្លែងនោះហើយមិនមើលបងសានសោះរួចហើយអ្នកដែលមិនហ៊ាននិយាយពីឃាតករនោះរឹកពីខួងសឺហៃបានប្រាប់ខ្ញុំថាគេឃើញស្លាប់ហើយមិនជួយខ្ញុំចង់ឲ្យគេរងទុក្ខវេទនាដោយដែលបងសានបានទទួលតែពេលដែលខ្ញុំតាមដានសឺហៃពូជឺពួរក៏លេចចេញមកខ្ញុំត្រូវទៅវាយគេឲ្យសន្លប់ឯងឈួតទេមែនទេ7 ឆ្នាំមុនពេលដែលស៊ឺសានត្រូវគេសម្លាប់មិនក៏ឯងមិនជួយគាត់ខ្ញុំមិនយល់សម្ដីឯងទេឯងកុំមកធ្វើល្ងងឲ្យសោះឯងតាំងចិត្តរកចិញ្ចៀនណាព្រោះឯងដឹងថាខាងក្រោមមានរបស់ក្តៅព្រោះ7 ឆ្នាំមុនពេលដែលស៊ឺសានត្រូវគេសម្លាប់ឯងក៏នៅជាមួយដែរពួកវាជាចោរពួកវាមករកកំណប់សម្លាប់សានចោលពួកវាប្រហែលជាសម្លាប់ខ្ញុំដែរអាក្រក់មើលណាមនុស្សកណ្ដាលវាលថ្ងៃមុនបងនាំឯងទៅលអាំងចាំងបាចាយហើយវីវហើយនៅមិនតាន់ដឹងថាចិញ្ចៀនឯណាក៏វាដល់សន្លប់បាត់ទៅហើយបាត់ខ្លួនបែបនេះមកជាមានអ្នកតាមមករកហើយយើងគិតធ្វើយ៉ាងម៉េចទៅយើងរត់មិនពិបាកទេតែបើគេដឹកខ្លួនឡើងនោះគេនៅប្រាប់អ្នកផ្សេងថាចិញ្ចៀននៅត្រង់ណារបស់ក្តៅដែលត្រូវពួកគេយកបាត់គិតធ្វើយ៉ាងម៉េចទៅណែចង់ធ្វើអីធ្វើឲ្យគេបាត់មាត់នឹងឯងលោកថាលោកនៅម្នាក់ឯងខ្លាចតែចុងក្រោយលោកក៏មិនហ៊ាននិយាយការពិតដែរខួងស៊ឺហៃឯងទៅងាប់ទៅខ្ញុំក៏ប្រើវិធីដែលបងសានបង្រៀនខ្ញុំខាត់ឈាមឲ្យបងពូស្មានមិនដល់ទេបងក៏យល់ច្រឡំថាលោកគ្រូពូជាឃាតករយើងឆ្លងកាត់បានច្រើនក្តីហើយចាប់ឃាតករក៏មិនតិចដែរឯងគួរតែដឹងសម្រាប់មនុស្សដើម្បីសងសឹកល្ងងណាស់មិននឹងធ្វើបែបនេះទេគ្មានអ្នកណាយល់ចិត្តដែលខ្ញុំបាត់បង់បងស្រីដែរទេមុនខ្ញុំស្គាល់ពួកបងខ្ញុំចង់សងសឹកឲ្យគាត់គ្រប់វិនាទីបើថ្ងៃនោះអេមីលីមិនឃើញខ្ញុំលេងហ្គេមរកកំណប់ទេនឹងគ្មានអ្នកណាដឹងថាខ្ញុំជាឃាតករពេលដែលបានដឹងថាពួកបងក៏ចូលរួមដែរខ្ញុំក៏ស្មានចំណុចចប់ចេញហើយប៉ុន្តែដើម្បីសងសឹកឲ្យបងសានជាគោលដៅមួយក្នុងជីវិតរបស់ខ្ញុំមិនថាចេញមកយ៉ាងម៉េចខ្ញុំក៏មិនព្រមឈប់អតិកាលោកចាប់ខ្ញុំទៅចុះយ៉ាងមិនដែររឹងពឹងតិចទៅបានទេសុំទោសខ្ញុំដឹងថាលោកនិយាយពីអ៊ូជីងសិនហើយបាត់ម្នាក់នេះឃើញប្របាត់ដូចជាធ្វើបន្តមិនបានអេបឡក់ស៊ីបរកកំណប់ឲ្យដំណឹងមកនៅមិនទាន់ទំនេរលុបចោលអេបដែលតាលុបចោលសុកក៏មានសារមានចំណុចលាក់កំណប់ថ្មីអូចេញសិនលេងស្អីទៀតហើយហ្នឹងគេលាក់ណៃណានៅក្នុងបន្ទប់នេះរលឹកទៅហេឃើញហើយជា USB ឆាប់បានមកទៅមើលនេះទៅលើកនេះខ្ញុំតាំងចិត្តរៀនការប្រើតារាងហើយពីមុនពួកនាងចូលចិត្តជេរខ្ញុំថាខ្ញុំនៅក្មេងនៅឡើយប្រើតារាងក៏មិនចេះសំណាងហើយដែលមានបងពួរគឺជាអ្នកជួយខ្ញុំតែបើសិនជាការងារនៅតែមិនបានល្អទៀត
បន្តទៅមុខជាគ្មានឱកាសទេដែលខ្ញុំរៀនពីគតិជនវិទ្យាមកពីបងសានធ្លាប់រៀនខ្ញុំមិនស្មានថាបានស្គាល់ពួកអ្នកទាំង3សោះខ្ញុំសំណាងខ្លាំងណាស់ដែលបានរួមធីមជួយឲ្យជីវិតសាកលវិទ្យាល័យដ៏ខ្លីមិនមែនមានតែគំនុំនៅនឹងមុខពួកអ្នកទាំង3បានជានិស្សិតងាយធម្មតាម្នាក់អរគុណគ្រប់គ្នាណាស់ដែលឲ្យអនុស្សាវរីយ៍ដ៏ស្រស់ស្អាតដល់ខ្ញុំនឹងទុកអនុស្សាវរីយ៍ទាំងអស់នេះបើនិយាយចេញទៅពិតជាក្អួតឈាមហើយមេម៉ាសាកេចរចាំងមិនយល់មែនទេទៅរកក្នុងអ៊ីនធឺណិតទៅខ្ញុំត្រូវធ្វើការបន្តទៀតហើយបាយបាយភាសាកូរ៉េប្រយោគនឹងខ្ញុំដឹងនៃគឺទុកនៅក្នុងចិន អញ្ចឹងតាបានគេមិននិយាយចេញសោះ អាម៉ាស៊ីននេះស្គួនមែនតែនឆ្អើមរអើមគេធ្វើការពេញប្រយុទ្ធពិតមែន តែសំណុំរឿងកំណប់របស់ចិនលៀនឆាងគ្មានប្រយោជន៍សោះតាមពិតរឿងទាំងអស់ពាក់ព័ន្ធនឹងរឿងក្តីគ្រឿងពេជ្របាន តែទងក្រហមដែលត្រូវទឹកសមុទ្ររបស់ប៉ាការពិតគឺបានមកពីណាទៅ ទ្វេលេជីនៅត្រង់នេះទេ ស្អីគេមានរឿងបន្តិចទើបតែដឹងហ្នឹងថាទ្វារលីជីនៅឯណា មិនមែនទេទ្វេលេជីជាច្រកចង្អៀតមើលទៅយើថារបស់កៃលុននិងអាវសៀវជីហៅថាទ្វេលេជីដែរ នាងចង់និយាយថាកំណប់របស់ចិនលៀនឆាងគួរតែនៅប្លុកហុងកុង មិនមែនទេខ្ញុំឃើញថាទ្វេលេជីជាចំណុចដែលសមុទ្រហូរចូលសមុទ្រសកល ជ្រុង3ចន្លោះចង្អៀងសម្ដៅលើទឹកសមុទ្របែកខ្សែទៀតហ្នឹងទឹកសមុទ្រ5បែកខ្សែហូរទៅកោះតុងឡុង ឬដំណើរនិយាយថាត្រីលុតចូលទ្វារនេះត្រីលេជីលុតចូលទ្វារនេះក៏ខ្លាយជានេះតែម្ដង នេះរឿងមួយក៏កោះតុងឡុងគឺជាចំណុចដែលលាក់កំណត់ទងក្រហមរបស់ប៉ាជប់នៅទីហ្នឹង ខ្ញុំថាយើងត្រូវតែបន្តិចហើយចិនលៀនឆាងដាក់បាយឲ្យកូនចៅមើលថែវត្តធានហើពីវត្តមើលទៅកោះតុងឡុងបានមករកបាយថ្មតុងឡុងបាយថ្មបុរាណជាអ្នកវាស់វែងប្រហែល8ម៉ែត្រ ត្រីលីជីលុតចូលទ្វារនេះក៏ខ្លាចជាបាយថ្មតុងឡុងលាក់ថ្ម8ព្យាម អូកំណប់លាក់ក្រោមប៉ែថ្មអត់ដឹង អត់ទេដឹងបើបែបនេះខ្សាច់ជាមានឹងស្រ័យស្រង់ការងារធំបពាក់បរោះក៏គ្មានប្រយោជន៍ហើយ ខ្ញុំថាប្រយោគចុងក្រោយគឺប្រធានបទស្រេចស្រង់ការងារធំបុព្វបុរស ការងារធំបពាក់បរោះសម្ដៅទៅលើតានឈិងគូមីងដឹង អូហូបើដល់ថ្នាក់តានឈីងគូមីងនោះកំណប់មិនធម្មតាទេ ទ្រព្យសម្បត្តិជញ្ជូនទៅតៃវ៉ាន់ហើយតើ ពេលដែលចិនលៀនឆាងនៅមិនទាន់ស្លាប់តែវ៉ាន់ស្វាមីភ័ក្រឈិញហើយខ្ញុំថាពេលហ្នឹងចិនលៀនឆាងគួរតែមើលរំលងច្រាំងគិតដល់លោកចិនឈើកុងអ្នកអង្គអាចដឹង នេះតាមពុតតៃវ៉ាន់ខាងកើតរបស់កោះតុងឡុង មើលពីកោះតុងឡុងគឺអាន់ភីងដែលចិនឈឹងកុងសាំងនៅតៃវ៉ាន់ សម្រាប់ថាខ្សាច់ជាមាវាបានន័យថាយ៉ាងម៉េចទៅ ចិនលៀនឆាងនឹកដល់អតីតកាលនៅសមុទ្រទ្រព្យសម្បត្តិនៅក្រោមបាតជើងរបស់គេខ្ញុំសន្និដ្ឋានថាចំណុចលាក់ទ្រព្យសម្បត្តិគឺឆ្នេរខ្សាច់ផ្នែកខាងកើតជើងរបស់កោះតុងឡុង យើងទៅខាងនេះពួកយើងទៅខាងនោះ ខាងកើតឈានជើងរបស់កោះតុងឡុងមានប៉មមានបន្ទាយកំភ្លើងធំនិងកន្លែងបុរាណវិទ្យាយើងយកគំរូតាមរកកំណត់របស់លោកគ្រូហ្វូម្នាក់ទទួលខុសត្រូវផ្លូវខុសគ្នាប្រើវិធីដើរពិនិត្យផែនដីលក្ខសិទ្ធចំណុចដែលយើងមើលឃើញតែវ៉ាន់បានវិភាគចំណុចអាចនឹងលាក់ទ្រព្យសម្បត្តិ ក្រែងថាស្រ័យស្រង់ការងារធំបពាក់បរោះហ៎ដើរយូរណាស់មកហើយមុននឹងជួបកំណប់ខ្ញុំមុខជាចូលមន្ទីរពេទ្យ ខាងកើតឈៀងជើងត្រង់ណាក៏មើលឃើញអាន់ភីងមនុស្សរបស់យើងតែហួសពេក មែនហើយមាន4នាក់មករកកំណាប់លេងបៀវិញល្អជាងដឹង យើងមកធ្វើការមែនតើមកលេងបៀស្អី កុំអីណាយើងនិយាយពីតាន់ឈិងគូមីងការធ្វើបដិវត្តសិនឲ្យត្រូវបរាជ័យជាង10ដងទៅសម្រាប់ កុំនិយាយណាថានៅមក10ដង យើងមករកណាមករកកំណប់ឲ្យមន្ត្រីមកធ្វើ មករកកំណប់លើកមុនមានអ្នកមករកកំណប់យូរច្រើនឆ្នាំហើយឆ្នាំ2011
ឆ្នាំដែលទូកបុកគ្នាមានអ៊ំម្នាក់មកទីនេះ បងប្រុសអ៊ំហ្នឹងម្នាក់នេះ គឺម្នាក់នេះឯង លោកធ្លាប់ឃើញគាត់ទេ ធ្លាប់ ធ្លាប់ឃើញកាន់ណា ពួកលោកជាណា យើងកំពុងតាមរកគាត់គ្រប់ព័ត៌មានរបស់គាត់សំខាន់ចំពោះយើងណាជួយប្រាប់យើងផង អរគុណណា អញ្ចឹងហ៎បានអ៊ំនឹងមកកោះតុងឡុងនៅដល់ពីអាទិត្យពេលយប់ក៏បោះតង់ដេកមួយថ្ងៃពីរពេលមកហូបនៅទៅហាងខ្ញុំនឹងគាត់មិនដែលទៅហូបនៅហាងផ្សេងណាទេលោកថ្ងៃសែនលោកខែកន្លងផុតហើយនៅមិនបានសែនផងយកនំអ៊ីនតិចទេនៅក្នុងផ្ទះមានសល់នំអ៊ីខ្លះល្អចាំខ្ញុំនៅតង់ទៅពេលដែលកម្ដៅហើយចាំខ្ញុំយកទៅឲ្យអរគុណណាស់នំអ៊ីអ៊ំលោកអ៊ំនៅដែរទេលោកអ៊ំនំអ៊ីគាត់គ្មានហូបសំបីមួយម៉ាត់អ៊ំម្នាក់ហ្នឹងទៅដោយមិនលាមិនដែលឃើញគាត់មកវិញទៀតនោះទេ ច្បាស់ហើយថាចាំមិនខុសគឺពិតជាក្រោយសែនលោកខែ មិនខុសទេថ្ងៃសែនលោកខែភ្ញៀវច្រើនមានទូកមកមួយអាទិត្យ4ថ្ងៃ ហើយរបស់ដែលគាត់ទុកចោលនៅត្រង់ណា ទុកនៅខាងក្នុង របស់ដែលលោកគ្រូហ្វូទុកចោលគួរតែមានតម្រៃ មិនក៏ជាថ្ងៃក្រោយសែនលោកខែខ្ញុំចាំបានដើមខែ9ប៉ាផ្ញើសារទុកថាទៅជ្រោះកូនកំមុំក្រោយពីនឹងក៏បាត់ដាន ថ្ងៃសែនលោកខែនៅកណ្ដាលខែ9សែនលោកខែឆ្នាំ2011ថ្ងៃទី12ខែ9 បើជាថាចំណុចដល់ប៉ាខ្ញុំបាត់នោះពិតជាកោះតុងឡុង ខ្ញុំចាំអីបានហើយ នាងជួយខ្ញុំច្រើនខ្ញុំគួរតែនិយាយការពិតខ្ញុំស្គាល់លោកគ្រូហ្វូខ្ញុំពឹងឲ្យគាត់ជួយរករបស់នេះជាទ្រព្យសម្បត្តិសម្រាប់ខ្ញុំទុកថាជារបស់មានតម្លៃជាងទ្រព្យសម្បត្តិទាំងអស់ ឬមួយតារបស់គេជួលប៉ាខ្ញុំរកកំណត់ អាយយោ វាស្អីហ្នឹងហ៎យ៉ាងម៉េច មានរឿងអី យ៉ាងម៉េចយ៉ាងម៉េចទេពកជ្រូក មិនក៏ទៅជាបែបនេះ មិនក៏ចឹងទេពកជ្រូក ទេពកាញ់ជ្រុំស្រូបយកទារកភាគដំបង កំណប់ហីខ្ញុំមិនដែលធ្លាប់ឮទេ ខ្ញុំសួរបន្តិចឲ្យលោកប៉ារបស់ខ្ញុំរកអី ខ្ញុំធ្លាប់ប្រាប់ហើយវាជារឿងផ្ទាល់ខ្លួនខ្ញុំ ក្រៅពីកំណត់នៅមានរបស់អីមានតម្លៃជាងទ្រព្យសម្បត្តិលោកទៅទៀត ហ្វូជាពួរមានសុជីវធម៌តែទៅ សរុបឲ្យខ្លីទៅខ្ញុំមិនឆ្លក់បង្វេងនឹងរបស់ចោលទេ តាអាពើបារម្ភពីប៉ាទើបវាបែបនេះអារម្មណ៍ដែរបារម្ភពីសាច់ញាតិតាគួរតែបានយល់ លោកអ៊ីលោកគ្រូហ្វូបាត់ខ្លួនលើសពី7ឆ្នាំហើយគ្រប់តម្រូវសំខាន់ចំពោះពួកយើងបើលោកអាចនិយាយបានជួយនិយាយទៅ បើលោកគិតថាខ្ញុំគ្មានសុជីវធម៌ខ្ញុំសុំទោសក៏បានដែរតែបើលោកមិននិយាយទេនោះប្រាប់តាមត្រង់ខ្ញុំជាកូនប្រុសមិនសង្ស័យលោកក៏មិនបាន លោកតានៅជួយទៅ ខ្ញុំចង់តាមរកចៅប្រុសដែលបាត់ខ្លួន អាចការអីចៅប្រុសលោកអង្គុយត្រង់នេះហើយតាលោកមានប្រពន្ធពីរ នេះ ណាស់ហើយចុះមិនដឹងវាមិនខុស តាមានចៅបង្កើតតែម្នាក់តែមិនមែនជាខ្ញុំត្រូវឲ្យគេ ហើយប៉ាខ្ញុំជួយលោកបានអត់ គ្មានអ្នកណាជួយបានទេ ចៅបង្កើតបាត់យ៉ាងម៉េចទៅ ខ្ញុំបានសាងបាបកម្មតាមស្នងនៅសម័យ80ខ្ញុំបានសាងមន្ទីរហុងស៊ុយមានបានមិនយូរក៏ឈរជើងបានស្មានមកដល់ថាកូនប្រសានិងកូនប្រុសខ្ញុំក៏សំណាងតែកូនប្រសាផុតស្លាប់តែកូនប្រុសខ្ញុំក៏ត្រូវស្លាប់មកពីមន្ទីរហុងស៊ុយនឹងឯងវាធ្វើឲ្យត្រូវបាត់បង់កូនប្រុសដែលជាទីជាតិទេវតាឲ្យក្តីសង្ឃឹមខ្ញុំ
តាមពិតនៅមានចៅប្រុសដែលនៅក្នុងផ្ទៃកូនប្រសាកណ្ដាលឆ្នាំ1984កូនប្រសាទៅសម្រាលកូននៅបរទេសខ្ញុំដាក់ឈ្មោះឲ្យគេថាអ៊ីជីងសៀនពេលដែលចៅប្រុសខ្ញុំអាយុគ្រប់1ឆ្នាំកូនប្រសានាំគេមកហុងកុងខ្ញុំចាំបានជាថ្ងៃសែននំចាំងឆ្នាំ1985ហើយយប់នោះបានរៀបចំគម្រប់ខួប1ឆ្នាំទៀតផងខ្ញុំក៏បានទិញកងដៃហ្គិចឲ្យកូនប្រសាប៉ុន្តែពាក់មិនចូលទើបយកចេញទៅដូរមានឯណាជួយត្រឡប់មកវិញបែបនេះមិនទៅច្បាស់ទេមិនក៏ចឹកមិនក៏ចឹកបែបនេះគឺរឿងអីគឺរឿងអីហ្នឹងទេពកជ្រោកទេវតាដាក់ទោសខ្ញុំដំបងមានរឿងអាក្រក់លើកូនប្រុសខ្ញុំប៉ុន្តែក្រោយមកក៏មានរឿងលើចៅប្រុសខ្ញុំវាជាកំហុសរបស់ខ្ញុំតែចាក់ចិត្តសិនទៅស្ងប់អារម្មណ៍ប៉ាបងធំនឹងចៅងត់ទៅហើយពិតមែនតែនៅមានខ្ញុំហើយនឹងមីងស៊ីនខ្ញុំមិនមែនប្រុសតែខ្ញុំតកូលអ៊ីយើង3នាក់ចិត្តដូចគ្នាទល់ច្រែងតកូលអ៊ីបានហើយណាមែនហើយពូជុំមិនទៅណាចោលលោកតាទេដើមជ្រៃនេះជាផ្នែកមួយរបស់បន្ទាយហុងស៊ុយប៉ាគិតថាបងប្រុសស្លាប់ចៅប្រុសត្រូវទៅកញ្ជ្រោងស្រូបតតក្រៀមកើតឡើងមកពីគាត់សាសបន្ទាយហុងស៊ុយណែដំបងខ្ញុំថាកាប់ដើមជ្រៃចោលដើម្បីឲ្យគាត់ឈប់ជឿគាត់មិនអបិយជំនឿតែពេលហ្នឹងគាត់គឺជាអ្នកបីក្មួយពេលហ្នឹងគាត់អធិប្បាយថាក្មេងបាត់យ៉ាងម៉េចពាក់កងដៃហ្គិចអត់ចូលត្រូវចុះទៅដូរក្រោយពីនឹងខ្ញុំនឹងបងថ្លៃជាវជាអ្នកមើលថែក្មួយពេលខ្ញុំមកបានរួចក៏បីឡើងមកលួងមានឯណាស្លាប់ហើយរឿងអីហ្នឹងហើយរឿងអីសុកក៏បាត់ទៅអាវរបស់ក្មួយនៅមុនសម្រាលក្លិនទៅដល់កូននៅឡើយក្នុងដៃខ្ញុំមានកម្ដៅរបស់ក្មេងនៅកន្លែងកាត់ហេតុមានអ្វីចម្លែកទេមានអ្វីប្លែកជាងការបាត់ក្មេងទៀតទៅខ្ញុំគ្មានអ្វីជំនឿពិតមែនតែដែលអាវរបស់ក្មេងមានរុំកញ្ជ្រោងក្រៅពីទេពកញ្ជ្រោងទៅតើមានអ្នកណាកើតទៅហើយជាង30ឆ្នាំតាខ្ញុំនៅការទុកឈឺចិត្តព្រោះតែរឿងនេះអារម្មណ៍ដោយសាច់ញាតិបានខ្ញុំយល់ច្បាស់ខ្ញុំត្រូវលើកឲ្យតកូអ៊ីមានទូនាទីមើលថែផ្ទះនេះតែខ្ញុំមិនចង់ឲ្យតាខ្ញុំចាំតែរឿងទេពកញ្ជ្រោងប៉ុណ្ណឹងខ្ញុំធ្វើមិនបានការពិតទៅអ៊ីមីងសៀនយ៉ាងម៉េចក៏នៅតែជាអ៊ីមីងសៀនសម្លាញ់ហើយរឿងទេពកញ្ជ្រោងមិនមែនតែវិបដិសារីក្នុងចិត្តតាក៏ជាវិបដិសារីក្នុងចិត្តលោកដែរលោកធ្លាប់និយាយជាញឹកញាប់មុននឹងការពេលលើកតដាងអ្វីៗក៏អាចតែរួចសម្ដៅលើទេពស្រូបយកទេរៈមែនទេមិនដឹងទេតែខ្ញុំធ្វើជាប៉ូលីសរៀនស៊ើបក្តីរៀនវិជ្ជាផ្លូវងងឹតតែថាទេពកញ្ជ្រោងមានឬអត់យ៉ាងម៉េចខ្ញុំក៏វិភាគតែមិនប្រកាសដូចជានាងទេដុកទ័រផាន់នៅពេលនេះនាងជាពលិរបស់ខ្ញុំនាងជួយចៅគ្មានបានការដូចខ្ញុំស្រាយពីប្រទេសសារីក្នុងចិត្តតានតិចទៅណែគេខំសុំជួយគេបន្តិចទៅប៉ុន្តែនេះគឺជារឿងធំណាស់ខ្ញុំមិនហ៊ានទទួលពាក្យផ្ដេសផ្ដាសលោកឲ្យពេលខ្ញុំគិតមើលសិនណាខ្ញុំយល់តែខ្ញុំចង់ឲ្យនាងជួយពិតមែនហេតុអីមិនជួយអធិការអីខ្ញុំមកបាយកាយមិនបានទេការងាររវល់ណាស់គ្រួសារអីគួរឲ្យអាណិតណាយើងជាមិត្តភក្តិនៅគ្នាណាខ្ញុំដឹងថាលោកចិត្តល្អតែរឿងនេះសំខាន់ដល់តកូលអ៊ីខ្ញុំមិនហ៊ានទទួលពាក្យផ្ដេសផ្ដាសតែបើទទួលហើយត្រូវលះបង់កម្លាំងកាយចិត្តតែខ្ញុំនៅត្រូវតាមរកលោកគ្រូទៀតតាមរកប៉ាខ្ញុំក៏មិនជួយគេបើវាខុសគ្នានិយាយទៀតត្រូវទៀតប៉ាខ្ញុំជាគ្រូរបស់នាងតាមរកលោកគ្រូមិនចម្លែកទេមែនលុយណាមានកំឡោះជូនមកជូនជាមានកន្លែងទំនេរមែនហើយមានកន្លែងត្រូវប្រញាប់អង្គុយតិចអត់លិនកំល្ងើគេមាននាងមុខយៈហើយមានទៅស្អីយកឈ្នះនាងមុខយៈទៅអេបងដល់ទៅគ្រូសាកលវិទ្យាល័យណាអញក៏ដឹងណាខ្ញុំជាគ្រូខ្ញុំគ្រាន់តែជាគ្រូក្នុងចិត្តរបស់គេអ្វីផ្សេងមិនមែនតែទេសាខាកតេជជនវិទ្យាសាកលវិទ្យាល័យហុងកុងគ្រូហ្វីថុងមីងបាត់ខ្លួនលើសពី7ឆ្នាំក្បៀស
ត្រូវយល់ថាបាត់ខ្លួនពេលដែលរករកជ្រោះកូនក្រមុំចប់ប្រយុទ្ធ កតេជនវិទ្យាមិនមែនមនុស្សលោករៀនសាខាអីលោកអត់ដឹងទេ ហើយវាយលឿនពេកក៏ខហើយវាក៏ខុសគ្នាត្រង់ណាទៅ សរុបគឺវាមិនដូចគ្នាអ្វីបន្តិចតតែសោះហើយអូខេទេ គ្រាន់តែសួរលេងៗមិនបាច់ឆ្លើយក៏បានដែរចូលចិត្តបង្រៀនចាំទៅបង្រៀននៅសាលាទៅរយៈពេលនេះមានតម្រុយហើយកបៀតាមពិតទៅគឺចុងក្រោយដែលលេចមុខនៅឆ្នាំ2011ក្រោយថ្ងៃសែនលោកខែកបៀហើយទៅបោះតង់នៅឯកោះតុងឡុងរួចហើយបាត់ខ្លួនទៅចប់ប្រយោគ ហេតុអីឆ្នាំបានវាយអក្សរពេញវាយអក្សរកាត់ក៏បានដែរ រងពុំមានអ្នកពិនិត្យហើយនាងមិនចាំបាច់រវល់ទេ បានលោកឡើងនេះខេបបត្តិព្រាវខ្ញុំកាត់ពិន្ទុ សម្រាប់ថាខ្ញុំឬក៏នាងក៏ជាអ្នកសារព័ត៌មានទៅបើសិនជាប្រកែកណាវាយខ្លួនឯងទៅ ខ្លាចណាស់បើអ្នកណាមានដំណឹងរបស់ហ្វូថុងមីងឬធ្លាប់ជួបគាត់នៅកោះតុងឡុងមេត្តាតាក់តងទៅទីស្នាក់ការបាត់មនុស្ស សុំទោសណារងពុំប្រើពាក្យថាអ្នកបាត់ខ្លួនជំនួសមនុស្សបាត់ ចង់បាត់ពីលោកនេះ អូ ទេ យបានហើយបងថាងចាំអត្ថបទណាតិចមិនទាន់សម្លឹងនឹងឯងវាយបន្តទៀតទៅ ថេមការងារស្ម័គ្រចិត្តនឹងទៅកោះតុងឡុងស្វែងរកនៅថ្ងៃសៅរ៍នេះ ជប់សិនរីករាយស្វាគមន៍អ្នកចាប់អារម្មណ៍ចូលរួមធីមស្វែងរកចប់ប្រយុទ្ធ នេះធ្វើអីហ្នឹង អត់ទេទើបតែដឹងថាប៉ាលេចមុខចុងក្រោយនៅកោះតុងឡុង មែនទេ មែនហើយយើងមកកើតធីមស្វែងរកក៏សរសេរចុះកាសែតចង់ឲ្យមានអ្នកជួយច្រើន អញ្ចឹងខ្ញុំទៅជួយម្នាក់ដែរបានទេ បានស្វាគមន៍ 不去知過去今天以後怎走更遠，所有的昨日埋藏了意義，不記得哪裏起點，明日便沒紀念。我是我隨年隨月那片段，如當天的他不出現，如命運並未及時轉，這日誰來提示我，來渡過險惡與考驗？誰親手改寫這一段？誰活着就像平衡線，誰也難扭轉。